បាទដើម្បីជាជំនួយដល់អ្នកទាំងអស់គ្នានៅក្នុង channel YouTube របស់ខ្ញុំខ្ញុំមិនមែនបង្រៀនតែមេរៀនតាក់ទងនឹង Advanced Excel មួយមុខទេអឺដើម្បីជាជំនួយខ្ញុំនឹងបង្រៀនមានវីដេអូបង្រៀនអំពីការប្រើប្រាស់ Canva សម្រាប់ design poster, banner, leaflet អីផ្សេងផ្សេងហ្នឹងដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងអានេះសិតតែជាប្រភេទ poster ដែលខ្ញុំធ្វើនៅក្នុង Canva បាទនេះជាដើមអញ្ចឹងចាំតាមដានទស្សនានៅក្នុង channel YouTube របស់ខ្ញុំទៅខ្ញុំនឹងមានបង្ហាញអំពីការប្រើប្រាស់ក៏ដូចជាការស្នើសុំនៅអឺការស្នើសុំនៅ element មួយចំនួនដែលអឺដែលពីមុនគឺយើងត្រូវបង់លុយប៉ុន្តែនៅពេលដែលយើងស្នើហើយយើងអាចប្រើបានដោយមិនចាំបាច់បង់លុយអញ្ចឹងដូចមួយនេះជាដើមអ្នកនរគ្នាឃើញណាវាដាក់ថា Pro អញ្ចឹងនៅពេលដែលវាប្រើពាក្យថា Pro ហ្នឹងបើយើងអត់ទាន់ស្នើទេកន្លែងហ្នឹងគឺវាលោតពណ៌ដូចជាពណ៌ gold ពណ៌មាសអីមិនដឹងត្រូវតម្រូវឲ្យយើងបង់លុយទើបយើងអាចទាញវាយកមកប្រើបានប៉ុន្តែកន្លែងនេះគឺនៅពេលដែលយើងស្នើហើយទៅយើងអាចប្រើ element ទាំងអស់ហ្នឹងបានណាយើងមិនចាំបាច់ទៅបង់លុយវាទេមាននៅកន្លែងខ្លះវានៅតែត្រូវការបង់លុយហ្នឹងប៉ុន្តែអាអ្វីដែលយើងស្នើដើម្បីប្រើអា Pro ហ្នឹងអាចត្រូវបង់លុយហ្នឹងគឺអាចស្នើប្រើបានច្រើនជាងមុនអូខេអញ្ចឹងគេអានេះសិតតែត្រូវបង់លុយកាលមុនប៉ុន្តែនៅពេលយើងស្នើហើយទៅវាឲ្យយើងប្រើ free អញ្ចឹងតើមានលក្ខខណ្ឌអីខ្លះអ្នកនរគ្នាកុំភ្លេចចូលទៅមើលទៅប៉ុន្តែបច្ចុប្បន្ននេះគឺអត់ទាន់មានវីដេអូទេយើងនឹងចាប់ផ្ដើមធ្វើជាមួយគ្នានៅវីដេអូបរិញ្ញានេះដំណើរគ្នាជាមួយនឹង Advanced Excel ដែលខ្ញុំកំពុងធ្វើនេះដែរ។